ការយកប្រៀបអ្នកដទៃកូនសម្លាញ់ការដែលយើងនៅរួមរស់ជាមួយអ្នកដទៃនោះយើងមិនគួរខ្សែលើយកប្រៀបគេទេការយកប្រៀបលើអ្នកដទៃជាទង្វើមិនល្អនោះទេវាជាឫកពីដែលគួរឲ្យស្អប់ខ្ពើមទោះបីបានផលប្រយោជន៍អ្វីក៏ដោយក៏កូនមិនគួរធ្វើវាដែរអ្នកដែលចូលចិត្តយកប្រៀបនៅលើគេនោះគ្មានអ្នកណាចូលចិត្តទេសូម្បីតែយើងក៏មិនចូលចិត្តឲ្យអ្នកណាមកយកប្រៀបលើយើងដែរបើយើងមិនចូលចិត្តមិនគួរទៅធ្វើបែបនេះចំពោះអ្នកណានោះទេកុំជាមនុស្សបន្តិចបន្តួចក៏គិតឬនិយាយច្រើនដើម្បីឲ្យខ្លួនឯងសប្បាយនោះទោះបីជានៅពេលខ្លះយើងអាចយកប្រៀបលើអ្នកដទៃបានតែយើងក៏មិនគួរធ្វើដែរក្រៅពីមិនគួរធ្វើហើយថែមទាំងគួរជួយដល់អ្នកដទៃទៀតផងបែបនេះទើបជាមនុស្សគួរឲ្យគោរពគួរឲ្យរាប់អានមើលទៅចោះអ្នកដែលចូលចិត្តយកប្រៀបលើមិត្តភក្តិចូលចិត្តយកប្រៀបលើបងប្អូននោះតើគួរឲ្យខ្ពើមយ៉ាងណាមានតែការមានចិត្តចំពោះគ្នានោះទេដែលប្រសើរបំផុតទោះបីវាចាញ់ប្រៀបគេបន្តិចបន្តួចក៏មិនអីដែរគិតទៅថាយើងធ្វើប្រយោជន៍ឲ្យគេទៅចោះហើយយើងនឹងមានសេចក្តីសុខផងដែរមនុស្សចូលចិត្តយកប្រៀបអ្នកដទៃដោយភាពអាត្មានិយមរបស់ខ្លួននោះគេមិនដឹងនោះទេថាគេកំពុងតែបំផ្លាញប្រជាប្រិយភាពនៅក្នុងខ្លួនរបស់គេឲ្យអស់បន្តិចម្ដងទេកូនមិនគួរគិតថាការយកប្រៀបអ្នកដទៃបាននោះគឺជាភាពឆ្លាតវៃឬជាសមត្ថភាពរបស់កូនឡើយតែតាមពិតវាជាការបំផ្លាញជីវិតខ្លួនឯងនោះទៅវិញទេអ្នកខ្លះបាត់បង់ការជឿជាក់ទៅគ្មាននរណាគេគោរពសរសើរឬស្ដាប់តាមទៀតនោះទេទាំងខ្លួនឯងមានអ្វីយ៉ាងច្រើនដែលពូកែជាងអ្នកដទៃប៉ុន្តែបាត់បង់ការជឿជាក់ទៅព្រោះតែការយកប្រៀបលើអ្នកដទៃនេះឯងហើយ